នៅថ្ងៃទី26ខែកក្កដាឆ្នាំ2021អាយឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមដឹកនាំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសមេគង្គគង្គាលើកទី11ជាមួយអាយឧត្តមបណ្ឌិតសុប្រាម៉ាន់យ៉ាំចៃសាការរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋឥណ្ឌាតាមប្រព័ន្ធវីដេអូ នឹងមានការអញ្ជើញចូលរួមរបស់រដ្ឋមន្ត្រីការបរទេសនៃបណ្ដាប្រទេសជាសមាចិកមេគង្គដទៃទៀតនាយឱកាសគម្រប់ខួបអនុស្សាវរីយ៍20ឆ្នាំនៃកិច្ចសហប្រតិបត្តិការមេគង្គគង្គាពី2021រដ្ឋមន្ត្រីទាំងអស់បានថ្លែងកោតសរសើរចំពោះវឌ្ឍនភាពនៃការអនុវត្តផែនការសកម្មភាពរយៈពេល4ឆ្នាំនៃកិច្ចសហប្រតិបត្តិការមេគង្គគង្គាពី2015-2021 ជាមួយគ្នានេះដែរកិច្ចប្រជុំក៏មានការបើកសម្ពោធឲ្យដំណើរការនៅគេហទំព័រ MGC និងការចាក់បង្ហាញឯកសារវីដេអូដែលឆ្លុះបញ្ចាំងអំពីសមិទ្ធផលនៃកិច្ចសហប្រតិបត្តិការក៏ដូចជាធនធានធម្មជាតិសង្គមនិងវប្បធម៌ដ៏សម្បូរបែបរបស់ប្រទេសជាសមាជិក គូបញ្ជាក់ផងដែរថាជំងឺរាតត្បាតកូវីដ-19បានពន្យាពេលដល់ការប្រពខួបអនុស្សាវរីយ៍20ឆ្នាំ នៃកិច្ចសហប្រតិបត្តិការមេគង្គគង្គាដែលបានក្រុងរៀបចំនៅខែមេសាឆ្នាំ2020នៅសារមន្ទីរវាយនភ័ណ្ឌប្របៃណីអាស៊ីខេត្តសៀមរាបប្រទេសកម្ពុជារដ្ឋមន្ត្រីទាំងអស់បានសម្ដែងក្តីសង្ឃឹមថានឹងអាចរៀបចំព្រឹត្តិការណ៍អបអរសាទរក្នុងពេលឆាប់ៗខាងមុខនៅពេលដែលស្ថានភាពជំងឺរាតត្បាតកូវីដ-19មានភាពប្រសើរឡើង រដ្ឋមន្ត្រីទាំងអស់បានកោតសរសើរចំពោះការគ្រប់គ្រងគ្នាទៅវិញទៅមករវាងបណ្ដាប្រទេសមេគង្គគង្គាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតកូវីដ-19ដោយយល់ច្បាស់អំពីបញ្ហាប្រឈមដែលបង្កើតឡើងដោយជំងឺរាតត្បាតកូវីដ-19រដ្ឋមន្ត្រីទាំងអស់បានឯកភាពលើការធ្វើសិក្ខាសាលាជាក់ស្ដែងដើម្បីឈ្មោះទៅរកការពន្លឺដំណើរការនៃការស្ដារសេដ្ឋកិច្ចសង្គម ក្រោយការរីករាលដាលជំងឺកូវីដ-19ក៏ដូចជាការជំរុញការផ្លាស់ប្តូរគំនិតស្ដីពីវិធានការលើកកម្ពស់សុខុមាលភាពសាធារណៈនិងធានាបាននូវសន្តិសុខសុខភាពក្នុងយុគសម័យក្រោយការរាតត្បាតកូវីដ-19ជាពិសេសការអភិវឌ្ឍការស្រាវជ្រាវវិទ្យាសាស្ត្រការផលិតការចែកចាយថ្នាំនិងវ៉ាក់សាំងរដ្ឋមន្ត្រីទាំងអស់បានស្វាគមន៍ជំនួយរបស់ឥណ្ឌាដល់បណ្ដាប្រទេសមេគង្គ ក្រុមគម្រោងទទួលផលរហ័សควิกอิมแพคประจิตในกิจสหประเทศบัตรกาเมกองกุงเกียหนึ่งบ้านกัดสมกอดหาจับตั้งปีกาจับดามระบอกครัวในขนมชิงนำปีปอนด์ดับรัมกรมรงจำนวน30ประบายบานบรรจบหนึ่ง30กรมรงเซิงเตี้ยกรมปงอนุวัตเฉลี่ยขนมออกกะในกิจประชุมนี้อายุดอมอุปนิยุโรมันตรัยบานสังกัดงนท้าอริยะเปตปีตุสวัสดิ์กันลงมกนี้ កម្រងនឹងសកម្មភាពជាច្រើនក្រោមក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការមេគង្គគង្គាបានចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍនៅក្នុងអនុតំបន់មេគង្គរួមមានវិស័យសុខាភិបាលអប់រំបរិស្ថាននិងវប្បធម៌ជាមួយគ្នានេះដែរកិច្ចសហប្រតិបត្តិការមេគង្គគង្គាបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់ទំនាក់ទំនងជិតស្និទ្ធការយល់យោគនិងការជឿទុកចិត្តគ្នា ព្រមទាំងបានលើកកម្ពស់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៅក្នុងអនុតំបន់មេគង្គដើម្បីឈានទៅសម្រេចឲ្យបាននូវសុខុមាលភាពនិងវិបលភាពសម្រាប់ប្រជាជាតិនៃប្រទេសជាសមាជិកឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ពីភាពចាំបាច់ក្នុងការបដិញ្ញាចិត្តច្បាស់លាស់របស់ប្រទេសឥណ្ឌាក្នុងការផ្ដល់ហិរញ្ញប្បទានដល់គម្រោងទទួលបានផលរហ័សចំពោះប្រទេសកម្ពុជានិងប្រទេសមេគង្គដទៃទៀត ដោយបាននាំមកនៅផលជាក់ស្ដែងជាច្រើនដែលរួមចំណែកដល់ការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងអនុតំបន់មេគង្គនិងបានថ្លែងអំណរគុណផងដែរចំពោះប្រទេសឥណ្ឌាដែលបានបង្កើតនូវការផ្តល់ជំនួយសម្រាប់គម្រោងទទួលបានផលរហ័សដល់កម្ពុជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានសម្ដែងការគាំទ្រនិងវាតម្លៃខ្ពស់ចំពោះសារមន្ទីរវាយនភ័ណ្ឌប្របៃណីអាស៊ី ដែលបានបង្កើតឡើងនៅក្នុងឆ្នាំ2019នៅខេត្តសៀមរាបប្រទេសកម្ពុជាដែលជាសមិទ្ធផលមួយដែលឆ្លុះបញ្ចាំងអំពីសារៈសំខាន់និងនិរន្តរភាពនៃកិច្ចសហប្រតិបត្តិការមេគង្គគង្គាជាអកុសលឧស្សាហកម្មទេសចរត្រូវបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយជំងឺរាតត្បាតកូវីដ-19
ដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់ប្រតិបត្តិការប្រចាំថ្ងៃរបស់សារៈមន្ទីរក្នុងន័យនេះមានតែផែនការស្ដារឡើងវិញរបស់សារៈមន្ទីរដែលមានការគ្រប់គ្រងពីបណ្ដាប្រទេសជាសមាជិកតែប៉ុណ្ណោះទើបអាចដោះស្រាយនៅរាល់បញ្ហាប្រឈមនានាហើយអាចឈានទៅរកភាពប្រក្រតីជាថ្មីឡើងវិញកិច្ចប្រជុំបានបញ្ចប់ទៅជាមួយនឹងការអនុម័ត សេចក្តីប្រកាសរួមនៃកិច្ច